ស្ដីបងប្អូនថ្ងៃនេះខ្ញុំបុកទ្រាប់ណានេះមានទ្រាប់យើងស្ងោរវាឆ្អិនហើយហើយយើងក៏លីងអឺម្ទេសខ្ទឹមក្រហមហើយនិងខ្ទឹមសហើយក៏មានដូចជាទឹកប្រហុកហើយនេះខ្ញុំចាប់ផ្ដើមបុកវានិយាយចាំទៅខ្ទឹមសយើងដាក់ពីរកំពឹសអីអញ្ចឹងណាបងប្អូនម្ទេសតាមតែបងប្អូនចូលចិត្តហឹរមិនហឹរអញ្ចឹងណាឥឡូវនេះខ្ញុំបុកវាមកហើយហើយខ្ញុំក៏ចាប់ផ្ដើមដាក់គ្រឿងចូលដាក់ដូចជាស្ករកន្លះស្លាបព្រាប៊ីចេងកន្លះស្លាបព្រាខ្ញុំបានដាក់ស្ករនិងប៊ីចេងចូលហើយតែបើបងប្អូនចូលចិត្តផ្អែមអីអញ្ចឹងណាអញ្ចឹងបងប្អូនអាចដាក់ស្ករបានមួយស្លាបព្រាអញ្ចឹងណាតែបើចំពោះខ្ញុំវិញខ្ញុំអត់ចូលចិត្តផ្អែមទេបងប្អូនខ្ញុំក៏ដាំមកដាក់ទឹកប្រហុកចូលចាប់ផ្ដើមដាក់ទ្រាប់ចូលហើយក៏ខ្ញុំបុកវាកុំបុកខ្លាំងពេកបុកតិចតិចបងប្អូនជ្រុំវាតិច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 ទៅណាព្រោះសារខ្ញុំអត់មានអាកាន់កាមេរ៉ាឲ្យអញ្ចឹងទៅក៏ដូចមានដូចជាអាណាស្លឹកខ្ទឹមហើយក៏មានក្រូចឆ្មាជាអាណាស្លឹកខ្ទឹមអង្គទៅមុខម្ហូបខ្ញុំនេះងាយងាយឥឡូវរួចរាល់ហើយបងអូនឆ្ងាញ់ណាស់បងអូននិយាយបងអូនសាក់ធ្វើញ៉ាំមើលឆ្ងាញ់ណាស់ចង់មានអីផ្ទាប់ដូចជាពពាយនិយាយចាំទៅបន្លែដូចជាបន្លែទឹកគ្រឿងចឹងបងអូនណាអូនបុកទ្រាប់ឯបងអូនអាចធ្វើញ៉ាំបានបងអូនឆ្ងាញ់ណាស់បងអូន។